ចុំយាអាយខ្មែរយើងមានភ្នំតកបងប្អូនមើលទេសភាពខាងក្រោយខ្ញុំមកដូចភ្នំតកអេឡងស្អាតតាមពិតនេះគឺជាទេសភាពនៅវាលវែងភ្នំ1500ចាំបាច់ទៅដើរលេងប្រទេសគេណែនេះតែប្រទេសខ្មែរយើងដើរលេងអស់លុយតិចហើយបើនិយាយពីទេសភាពខែនេះវិញស្អាតយកទៅណាមិនអស់ទេថ្ងៃនេះនាំប្តីនាំកូនដើរលេងឲ្យសប្បាយម្ដងមើលចំណាយអស់ត្រឹមតែ35ដុល្លារទៅគេងរីសតទៀតណានៅក្បែរភ្នំ1500និយាយពីថាទេសភាពស្អាតញាក់គេងនៅរីសតនេះមកយប់ព្រលឹមឡើងបានយើងឡើងភ្នំ1500ដើម្បីគយគន់ទេសភាពដ៏ស្រស់ស្អាតខែនេះហាអូយកលេងទៅណាក៏ខ្ញុំស្រឡាញ់ដែរជាពិសេសពេលដែលយើងបានឡើងភ្នំមេឃត្រជាក់ត្រជាក់ត្រជាក់ស្រាប់ហ្មងត្រជាក់ដល់បេះដូងធ្វើឲ្យទំនាក់ទំនងប្តីប្រពន្ធក៏កាន់តែផ្អែមល្ហែមបើយើងមកលេងវាលវែងភ្នំ1500គួរតែមកគេងនៅទីនេះមួយយប់ដោយសារព្រលឹមឡើងយើងអាចគយគន់ទេសភាពស្រស់ស្អាតណាធម្មជាតិព្រៃភ្នំអីស្អាតខ្លាំងអាពេលព្រឹកព្រលឹមនេះឯងហើយរីសតដែលខ្ញុំមកគេងមានឈ្មោះថា A1 Boutique ខ្ញុំនិយាយមែនចេះចូលព្រាវព្រាវឯងស្រាប់មកដល់ស្អាតដូចចិត្តមានផ្ទះជាច្រើនប្រភេទឲ្យយើងរើសហើយផ្ទះដែលខ្ញុំរើសនេះគឺតម្លៃ39ដុល្លារហើយតថ្លៃគេលេងលេងគេចុះឲ្យសល់35ដុល្លារទេអូយគេងមួយយប់នេះយ៉ាងសប្បាយចិត្តហ្មងតិចស្រាប់យើងគេងនៅជើងភ្នំអញ្ចឹងណានេះដើរលេងតែ3នាក់ឪម៉ែហើយនឹងកូនទេអញ្ចឹងហើយរកបន្ទប់ណាដែលមានគ្រែ2គ្រែនេះទុកឲ្យអូនវតីមួយហើយគ្រែមួយទៀតទុកឲ្យម៉ាក់ហើយនឹងប៉ាខ្ញុំមកដល់នេះមេឃចង់ងងឹតដែរហើយអញ្ចឹងឲ្យបានមើលទេសភាពឲ្យច្រើនទេទុកមើលពេលថ្ងៃស្អែកសរុបអញ្ចឹងយប់នេះមកដល់គឺងូតទឹកឲ្យអូនវតីមុនគេសបោតអ្នកសួរថាអូនវតីសក់ក្រាស់ល្អអញ្ចឹងកក់សាប៊ូម៉ាក់អីនេះបងប្អូនអូនវតីកក់តែសាប៊ូយូវ៉ែនេះទេទូទឹកឲ្យថាចាញ់ទៅរកអីញ៉ាំក៏ប៉ុន្តែនៅនឹងគឺគេមានលក់អាហារដែរអញ្ចឹងហើយខ្ញុំក៏កំងកោភ្នំភ្លើងគេដាក់ឲ្យមួយឆ្នាំងមកញ៉ាំនៅនឹងស្រាប់ខ្ជិលចេញទៅញ៉ាំខាងក្រៅឥឡូវសុំគេងសិនព្រលឹមឡើងចាំយើងធ្វើដំណើរកំសាន្តទៅឡើងភ្នំ1500លើគេថាខែនេះស្អាតខ្លាំងខ្លាំងស្ដាយយប់មិញមកដល់យប់ពេកឥឡូវមកមើលរីសតដែលខ្ញុំគេងអូមកលេងតែនេះក៏សប្បាយដែរទេសភាពស្អាតហើយថែមទាំងមានកន្លែងលេងច្រើនទៀតគេមានអាងហែលទឹកហើយគេមានធ្វើជណ្ដើរឡើងទៅលើដើមឈើខ្ពស់មួយនោះយើងអាចឡើងទៅថតរូបនៅនឹងបានបានជាបងលុយឲ្យគេគេងនៅនេះមកយប់ហើយអញ្ចឹងកុំឲ្យខាតដើរមកឲ្យសក់ហ្មងបានឡើងលើជណ្ដើរទៅកាន់កន្លែងខ្ពស់ដើមឈើដ៏ខ្ពស់សន្លឹមឥឡូវពេលគេធ្វើជណ្ដើរឡើងយើងបានឡើងមកដល់ទន្ទឹមដើមឈើនឹងដែរតែមើលទៅខាងក្រោមទេសភាពស្អាតខ្លាំងណាស់ហើយចេញពីនឹងទៅបានយើងឡើងភ្នំ1500ខ្ញុំសែនក្តុកក្តួលមែនទែនពេលដែលបានមកដល់ស្ពានមេទឹកបងប្អូនអើយល្មមតែយើងចងចាំមិនភ្លេចថាសៀមបានធ្វើអីខ្លះមកលើយើងហើយឥឡូវនេះអ្នកស្រុកអ្នកភូមិនៅនេះគេចូលមករស់នៅភូមិស្រុកគេធម្មតាវិញហើយតោះសាលាក៏ចូលរៀនធម្មតាប្រជាពលរដ្ឋក៏មករស់នៅធម្មតាដែរហើយនោះស្ពានដែលគេឆ្លងកាត់ជំនួសហ្នឹងគឺជាស្ពានចាស់នៅម្ខាងនោះបងប្អូនព្រឹត្តិការណ៍នេះកូនខ្មែរយើងចងចាំមិនភ្លេចទេបងប្អូនប្រយ័ត្នភ្លេចខ្លួនភ្លេចភ្នែកភ្លេចតិចងាកទៅប្រើប្រាស់ផលិតផលសៀមវិញតាំងពីមានសង្គ្រាមមកនៅវាលវែងស្ងាត់ភ្ញៀវខ្លាំងណាស់មើលហាងកាហ្វេលើភ្នំនេះបិទបដាបដាបងប្អូនខាងក្រោយខ្ញុំកញ្ចុះអីនេះឥឡូវនេះលែងមានអ្នកលក់អ្នកដូរអីអស់ហើយហើយអ្នកវាលវែងផ្ដាំឲ្យសួរថាកាលបានមកលេងវាលវែងកាលបានមកលេងភ្នំ1500វិញព្រោះឥឡូវនេះប្រជាពលរដ្ឋនៅថ្មដាគេទៅរស់នៅធម្មតាសិស្សសាលាចូលរៀនធម្មតាការរស់នៅរបស់គេមកធម្មតាវិញអស់ហើយរងចាំតែភ្ញៀវទេសចរទេអូយបើថាអត់មានអ្នកទៅលេងទេអ្នកលក់នៅវាលវែងដាច់បាយហើយបើថាប្តីប្រពន្ធខ្ញុំគឺថាត្រូវគ្នាណាស់តែប្រពន្ធចង់ទៅណាប្តីជូនទៅប្រពន្ធថាចង់មកលេងភ្នំ1500ប្តីជូនមកភ្លាមភ្លាមហ្មងអនុញ្ញាតឲ្យខ្លួនឯងដើរលេងនៅក្នុងពពកពីព្រោះនៅនេះមានអារម្មណ៍ថាអូយតិចចិត្តហ្មងក៏លេងទៅណាក៏ឃើញពពកនៅចិត្តចិត្តយើងដែរពពកហើយនឹងជើងភ្នំព្រៃឈើគឺនៅជាប់ជាប់គ្នាហ្មងធ្វើជាម៉ែគេមិនដឹងទៅណាក៏ស្ពីខោទឹកនោមកូនទៅមួយដែរអត់ដូចជីវិតអ្នក single ទេមើលអ្នក single ទេគេចង់ទៅណាទៅប្រយចង់ឡើងភ្នំជិះម៉ូតូឡើងជាក្រុមក៏បានសប្បាយអស់តោះហើយហើយបើអូនវតីវិញទៅណាម៉ែត្រូវស្ពីខោទឹកនោមទៅតាមជានិច្ចហ្មងខោទឹកនោម Unidry នេះកូនបងប្អូនដែលចូលចិត្តវីដេអូរបស់នាងខ្ញុំជម្រាបលា។